5គូអន្តរជាតិទី1ត្រូវជាគូទី4តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1បាទទឹកទី1គុណសុធាបាទអ្នកប្រដាល់មកពីសមាគមកីឡាប្រដាល់ក្រសួងការពារជាតិហើយសិរីផានុនបាទសិរីផានុនឬក៏សិរីផានុមបាទផានុមហ៎សិរីផានុមបាទសិរីផានុមបាទសិរីផានុមសិរីផានុមបាទឈ្មោះរបស់គេសិរីផានុមចាប់ផ្ដើមការប្រកួតបបពិសោធន៍នៅលើសង្វៀនប៊ុនសុធា72ប្រកួតម្ចាស់ខ្សែក្បាត់គូតារដូវកាលទី9ណាប៊ុនសុធាហ្នឹងកាលទី9ដូវកាលមុនគេប៉ះការប្រកួតគេឈ្នះប៊ុនសុធាបាទតែឥឡូវនេះជាមើលគេមកកម្ដៅសាច់ដុំជាមួយសិរីផានុមបាទអះសិរីផានុមអ្នកមកពីបរិជាណាចក្រថៃអាចូលគូជើងដាប់ដៃទៅគុនជើងអះរឹងមាំបានល្អសិរីផានុម60គីឡូក្រាម57គីឡូក្រាមយកជើងឆ្វេងហើយថយតិចសិនបាទឡៅស៊ីណាតអ្នកកាត់ក្តីចាប់ជើងទៅគុនដៃទៅជាមួយវត្តជើងមួយទៀតអត់អីអញ្ញាក្រឡៃវាយថែមួយជើងរបស់សិរីផានុមបាទថៃទៀបល្អិតតិចមែនប៉ុន្តែមានអីអាកដាប់ដៃតាត់ជើងរបស់អូយសុភាថៃតាត់កាត់ចានមកវិញកដាប់ដៃថៃមកត្រង់បាទខ្លួនសុភាអត្រឡប់ខ្លួនសុភាបាក់ប៊ុនសុធាធាក់ជើងរបស់ប៊ុនសុធាបាទស៊ីភ្នំធាក់ថៃបាទថៃនេះក៏ប្រយ័ត្នប្រយែងមកទេពួយស្វាហាប់មែនទេតាត់ជើងស្ដាំរបស់កម្ពុជាយើងកដាប់ដៃថៃកដាប់ដៃប៊ុនសុធាបាទតាត់ជើងវាយខាងក្រោមដល់មាត់ស្ដាំរបស់ថៃចូលតរទៀតស៊ីភ្នំបាទអ្នកបណ្ដាលថៃហើយតិចមួយកាត់ជើងក្រោមកាត់អត់មិនឃើបាទកាត់ចាគេហៅថាកាត់តឡាចាំមកមិញហ្នឹងចាំទីមួយថយក្រោយកាត់តាគៀតទៅហើយពុតស្ដាំមាត់ស្ដាំរបស់ប៊ុនសុធាក៏ដាប់ដៃស៊ីភ្នំតាត់ជើងស្ដាំប៊ុនសុធាអូមើលមែនគូនេះបាទដាក់ខ្សែក្បាត់រដូវកាលថ្មីពុតជាបញ្ចោលុយទេបាទកាត់ជើងបាទអានេះបានហៅថាអ្នកបដិលគុណខ្មែរវៃជើងខ្សែក្បាត់ស្មោះវៃជើងម្ចាស់ខ្សែក្បាត់រដូវកាលទី9រដូវកាលទី11អាចមានអត់បើទៅបាទរដូវកាលទី11អាចមានប៊ុនសុធាទៀតអត់បើទៅបាទតាត់ជើងទុកគ្រាពីរនឹងមកប៉ះគ្នាខ្សែក្បាត់ប្រហែលល្អមើលមើលទៅដូចល្អដែរខាងថៃនេះស៊ីបដូរថ្មីជ្រើណាទៅមកទេលោកនេះចាប់ទាប់កាត់ជើងក្រោមប៊ុនសុធាអួយកដាប់ដៃបាត់ត្រង់របស់ថៃបាទអួយបាក់វាយក្រោមចប់ទៅចាប់ទឹកទី1លបិចប៉ះលបិចហើយ Round 2អញ្ញាកដាក៏លោកឡៅស៊ីណានាំមកជូនដល់គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតបាទខាងថៃជាលើកទី1របស់គេហើយដែលមកកាន់នៅសង្វៀនរបស់សានីទូទូបយ័នហើយនៅលើសង្វៀនគូបូតានេះសម្រាប់ប៊ុនសុធាបាទគឺថាមិនតិចតងទេនៅសង្វៀនគូបតាខ្សែក្បាត់ក៏វាយរួចរាល់ហើយក៏យកខ្សែក្បាត់គូបតារួចទៅហើយដែររដូវកាល9ប៊ុនសុធានេះគ្រប់គ្រងខ្សែក្បាត់គូបតារដូវកាល9ចំនួន54បាទថ្ងៃនេះគឺថាមកតេះដកស្រង់បច្ចេកទេសជាមួយថៃមើលមិនដែរឥឡូវគីឡូ57ហើយពីមុន54លើឡា57ហើយប៊ុនសុធាបាទប៉ះជាមួយស៊ីផានុមចាំមើលមើលបបិសោបហាប់ហែនេះទេអូយកែងបុកកប៉ាល់របស់ស៊ីផានុមដួលលហើយប៊ុនសុធាអធិស្ឋានដល់ទស្សនិកជនតាមដានផេកផងផេករបស់សានីទូទួលបយ័នដែលមុននេះគឺដោយសាររារោផ្នែកបច្ចេកទេសបានក៏ដាច់ទៅមកសន្ទុះធំដែរឥឡូវហ្នឹងមកវិញហើយបាទអញ្ចឹងបានឡាយជូនទស្សនិកជនបានទស្សនាវិញហើយបាទទាំងផេករបស់បយ័ន TV ក៏នឹងបយ័ន MTV Boxing ដូចគ្នាបាទតោះការប្រកួតប៊ុនសុធា1-1វាយឆ្វេងចូលពោះឆ្វេងស្ដាំរកស៊ីផានុមបិទគុំជាប់ពីប៊ុនសុធាប៊ុនសុធាមាត់ស្ដាំមួយចូលក្រោមឃ្លារបស់ស្រីផានុមធាក់ឆ្វេងត្រង់ធាក់ឆ្វេងលុកឆ្វេងស្រីផានុម1-1បាទអត់តស្លុតទេទាត់ក្រោមដូចគ្នាកាប់ចានរបស់ស្រីផានុម
ចាត់ជើងជាប់អូយញ៉ាកដាគាត់តន់តែកាប់ដឡាចណាកាប់ស្ដាំមួយរបស់បុនសធាចាប់អោបជាប់ផ្ទោះហើយដឹងបុនសធាជង្គង់មកចាប់ផ្ទោះជង្គង់ហើយជង្គង់មួយមែនអាពោះពោះជាងគេនឹងគេថាមានតែមជង្គង់នឹងឯងធាក់ឆ្វេងត្រង់របស់បុនសធាធាក់សងវិញទាត់ក្រោមមកបុនសធាឆ្វេងស្ដាំម្ដាយល្អណាស់ទាត់ក្រោមបុនសធាវាយឆ្វេងចូលពួរបុនសធាឆ្វេងស្ដាំស៊ីបនំទាត់ក្រោមបុនសធាអាកុសល1 2នេះបផុតផ្លូវអូយផ្លូវផ្លូវឆ្វេងផ្លូវឆ្វេងផ្លូវឆ្វេងមិនដឹងម៉េចហើយ6បាទ7សុវណ្ណអូយវាហើយវា8អូនកលខ្លួនទៅអូនងើមរួយទេគ្រូប៉ែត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 ស៊ីផានុំណុកអោបាទចាំកលាក់ជើងជួយឲ្យស្ដាំជើងមកប្រហែលជាជើងឆ្វេងចំតាគៀកតាគៀកចុងផ្លូវបាទលើបាទឡាយនេះបងបាទទាត់មកស្ទុះឲ្យបានឈរទួយផ្អកទៅបងប្អូនយើងនៅអណ្ដូងទឹកខេត្តកោះកុងគេថាពេញចិត្តណាគូនេះបាទតែរੂក្តាមរੂខ្ចងគឺថាផ្អាក់មួយរយៈសិនទុកសិនទៅបាទកុំភ្លេចណាក្តាមធំធំណាអ្នកអណ្ដូងទឹកអើយបាទមើលសិនបងប្អូនបើជាបរតអ្នកអណ្ដូងទឹកខេត្តកោះកុងថាពេញចិត្តមកកាគូប្រកួតមួយនេះពេញចិត្តណាពិសេសលោកគ្រូថៃមានបាទនៅអណ្ដូងទឹកខេត្តកោះកុងបងប្អូនយើងប្រយ័ត្នផងបាទមុននឹងចេញទៅនេសាទសមុទ្រអីបាទមើលផងអាឡេបុនសធាស៊ីផយហើយចូលបាទនេះទៅមុនជើងអូហូញ៉ាជូនក្រុមសីស្លាប់កោះកុងហ្មងបាទអ្នកសីស្លាប់កោះកុងសីស្លាប់កោះកុងហ្មងបង្គោលក្រហមកីឡាករបុនសធាបាទទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី2បាទ